អបអរសាទរនេះរបស់ល្វីហាមីនតុនហើយមួយនេះផលិតតែមួយគ្រឿងសម្រាប់ព្រះអង្គម្ចាស់នៃខ្សែរាជវង្សកតា ថ្ងៃនេះខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាមកដឹងអំពីក្រុមហ៊ុនផលរយន្តមួយនេះហើយនេះគឺជាក្រុមហ៊ុនផលរយន្តផាគីនីអញ្ចឹងអ្នកមួយចំនួនស្គាល់ផាគីនីហើយហើយអ្នកដែលអត់ស្គាល់នឹងអាចមើលឮលេងបានក្រែងធ្លាក់ខ្លួនជិះរថយន្តរបស់ប្រេនមួយនេះអញ្ចឹងលោក Horacio Pacheco នេះគឺជាស្ថាបនិករបស់ក្រុមហ៊ុនផលរយន្តផាគីនីដែលគាត់កើតនៅថ្ងៃទី10ខែកាឆ្នាំ1955នៅឯប្រទេសអ আর্জেন্ট ឪពុករបស់គាត់ជាអ្នកដុតនំនិងម្ដាយជាគ្រូបង្រៀនសិល្បៈបានិយាយអំពីប្រវត្តិផាគីនីវិញគាត់ស្រឡាញ់រថយន្តតាំងពី ហើយចំណាយពេលអង្គុយក្នុងຫាងចំណាក់មួយកន្លែងដើម្បីស្វែងយល់ពីអាចកំងចំណាក់ឈើនឹងការលាបថ្នាំធ្វើឲ្យស្អាតរបស់ជាងចំណាក់ហើយមុននឹងបញ្ចប់ថ្នាក់វិទ្យាល័យរ៉ាស៊ីអូផាគានីនិមិត្តព្យាបាលការឆ្នៃនៅរោងយន្តដៃ꽌ឬពីកំណត់អេតចាយឲ្យคล้ายទៅជាបឹកគីថ្មីមួយសម្រាប់ជាវត្ថុអនុស្សាវរីយ៍បញ្ចប់ថ្នាក់វិទ្យាល័យរបស់គាត់បន្តដល់ឆ្នាំ1974វ័យ8 9 10វ័យពងពេញលែងតែផាគានីអត់លែងទេគាត់ទៅចូលរៀននៅសាកលវិទ្យាល័យជាតិឡាផ្លាតាលើផ្នែករា ការសិក្សាដោយសារវិបត្តិនយោបាយក្នុងប្រទេសហើយឆ្នាំបន្ទាប់សាលាក៏បើកសាជាថ្មីតែអវិបត្តិហ្នឹងនៅតែជាប់តដានផាគីនីតាម bài រៀនបាក់អ្វីទេតែចុងក្រោយនៅតែរៀនតដានតែដូរមុខជំនាញទៅផ្នែកវិស្វកម្មមេកានិចវិញនៅឯសាកលវិទ្យាល័យរូសាស៊ីអូបន្ទាប់មកនៅឆ្នាំ1979ផាគីនីបានបង្កើតរយន្តប្រណាំងប្រភេទ F2 សម្រាប់ការប្រណាំងហើយអបជិកមួយហ្នឹងក៏ថាចំណាយពេលរហូតដល់5000ម៉ោងបង្កើតរយន្តហូតអ្នកបើបបរផាគីនីរៀនសេះដែរបន្ទាប់ពីធ្វើបាតបញ្ញាញដែលមានការចូលរួមពីអ្នកកសែតនិងអ្នកដេលស្រឡាញ់ការប្រណាំងរយន្ត ក៏មានអ្នកប្រណាំងជនជាតិអារស្ង់ទីម្នាក់ចាប់អារម្មណ៍លើរយយន្តរបស់ផាគីនីហើយពួកគេក៏ចោះហាត់ទីលេខាលើកិច្ចប្រុំព្រមព្រៀងជាមួយគ្នាហើយអ្វីដែលកាន់តែពិសេសនឹងរយយន្តនេះទទួលបានលេខ1ក្នុងការប្រណាំងទៀតដែលធ្វើឲ្យផាគីនីកាន់តែល្បីឈ្មោះក្នុងអំឡុងឆ្នាំ1982រ៉ាស៊ីអូផាគីនីបានចាក់ចាញ់ពីស្រុកកំណើតទៅកាន់ប្រទេសអ៊ីតាលីដើម្បីបន្តក្តីសម័យនៃរយយន្តទំនើបរបស់គាត់ហើយអ្វីដែលកត់បំក៏បានដូចម្ម្ងគាត់បានជួបនឹងនាយកបច្ចេកទេសរបស់ឡាំបូគីនីហើយក៏បានដាក់ព បាល់សម្អាតបាល់ផងលួចមើលរបៀបគេបៀររថយន្តនឹងផងបន្តបងឡាំបូឲ្យដំណိုင်းជាអ្នកឌីហ្សាញដល់ផាកានីក្តីសម័យរបស់គាត់បានមួយជំហានទៀតហើយកាងងារក៏កាន់តែពិសាលឡាំបូក៏ឡើងដំណိုင်းឲជាប្រធានវិស្វករហើយទទួលបន្ទុកក្នុងការផលិតនិងឌីហ្សាញរថយន្តជាច្រើនរបស់ឡាំបូផាកានីក៏សម្លឹងឃើញថាកាបូនគឺជាចំណុចសំខាន់របស់រថយន្តទំនើបនៅថ្ងៃអនាគតក៏ចង់ឲ្យបិវត្តខុនតាច់សេរីថ្មីលាយជាមួយនឹងកាបូនไฟប៊ឺដើម្បីកាត់បន្ថយទម្ងន់និងបញ្ថាយភាពរឹងតែក្តីសម័យហ្នឹងរលាយដោយអំបិលត្រូវតឹងចឹងដល់ឡាំបូប៉ារិសាយនឹងក្រុមហ៊ុនផាកានីចង់យកកាបូន fiber ប្រើប្រាស់នៅលើរថយន្តពីនេះហើយដែល Horacio ចង់ចាក់ចែងពី Lamborghini <coughs> ដើម្បីបង្កើតរថយន្តដែលខ្លួនឯងចង់បង្កើតប៉ុន្តែវាអត់ងាយស្រួលទេដែលមានคู่ប្រជែងខ្លាំងៗដូចជា Lamborghini និង Ferrari នៅជុំវិញដូច្នេះ Pagani នៅតែបន្តធ្វើការជាមួយ Lamborghini បន្ទាប់មកនៅឆ្នាំ1987 Pagani នៅអត់ស្រុកទេដោយសារតែខ្លួនងប់ងល់នឹង carbon ក៏ដើទៅទានីកាដើម្បីខ្ចីលុយទៅញ៉េនម៉ាស៊ីនអូតូក្លែរខ្លួនឯងសម្រាប់ផលិត carbon fiber ពេលនោះហើយដែល Pagani អភិវឌ្ឍ Lamborghini Kunhtach Evolution ដោយប្រើប្រាស់នៅ carbon លាយជាមួយនឹង aluminum ហើយធ្វើឲ្យទំនុនរថយន្ត ស្រាលជាងខូន touch standard រហូតដល់ 500kg Lamborghini Murciélago នេះសាហាវក៏ចង់ចាប់ទុកតែទប់អត់ជាប់ទេនៅឆ្នាំ1991 Phaenini ក៏ដាក់ពាក្យសុំចូលពី Lamborghini និងបន្តក្តីសម័យរបស់ខ្លួនជាមួយនឹងក្រុមហ៊ុន Modena Design បន្ទាប់មកនៅឆ្នាំ1992 Horacio Pagani បានបង្កើតក្រុមហ៊ុន Pagani Automobili នេះឯងតើមានសកម្មភាពអីខ្លះរហូតដល់ឆ្នាំ1999រថយន្ត Pagani Zonda C12 ដែលជាផ្លែផ្កាដំណបងរបស់ក្រុមហ៊ុន Pagani ហ្នឹងក៏លើកចិញ្ចិរូបរាងក្នុងកម្មវិធី Geneva Motor Show ហើយរថយន្តហ្នឹងក៏ថា ចំណាយពេលរហូតដល់18000ម៉ោងដើម្បី design និងផលិតក្រឡីពីការតាំងពីពណ៌ផាកិនីក៏ទទួលបានការកម្ង់រហូតដល់57គ្រឿងហើយនៅឆ្នាំ2011 ஹோ រ៉ាបានជាត្រកូលថ្មីដែលមកបង្អួសសម្រាប់បន្ទាប់ពីស៊ុនដានឹងក៏លេចចេញជារុករាងហើយមកដល់ពេលនេះក្រុមហ៊ុនផាកិនីបានផលិតរថយន្តបានច្រើន model មែនទែនហើយ model ល្បីៗមានដូចជា Sunda A, Sunda Revolution, Hirara BC ទាំងផាកិនី Utophea ដែលផលិតឆ្នាំ2022ថ្មីៗនេះជាដាំ